លើកទី1ក្នុងឆាកជីវិតហើយដែលខ្ញុំចេះមកកាត់ឆុងសំខាន់ឈរមុខបាំងសំណែនកដាលភ្លៀងហ្មងមានអារម្មណ៍ថាវាបានផលពិតពិតអញ្ចឹងសម្រាប់អ្នកដែលគាត់ឆុងឆ្នាំកុំភ្លេចមើលវីដេអូខ្ញុំឲ្យដល់ចប់នេះជារូបសំណាក់ព្រះរាហូដែលត្រូវសែនកាត់ឆុងថ្ងៃហ្នឹងសម្រាប់ដង្វាយគឺយកតែពណ៌ខ្មៅសុទ្ធទេសំបីតាធូកាក៏ប្រើពណ៌ខ្មៅដែរដាក់ចិត្តដាក់កាយណាខំជិះតាំងពីបាត់ដំបងរហូតដល់កពតដើម្បីធ្វើរឿងមួយហ្នឹងអត់ហត់បែបរៀបខ្លួនឯងទេដង្វាយគេមានលក់ស្រាប់មួយថាសហ្នឹង18,000រៀលហើយនេះជាបល័យដែលគេឲ្យយើងសូត្រមុនពេលបន់ស្រន់ហ្នឹងណា ហាសៃតេគេនុគេ បើសិនជាយើងអត់ចេះរបៀបរបបសូត្រគឺគេមានអ្នកឈរប្រាប់គេនឹងហ្មងអត់បាក់ទេនិយាយទៅរឿងបន់ស្រន់អីអស់នេះហាគឺដើម្បីឲ្យយើងស្ងប់ផ្លូវចិត្តបើសិនជាយើងមិនមែនជាអ្នកជំនឿមិនបាច់ទៅទេបន្ទាប់ពីអុជធូបកន្លែងព្រះរាហូហើយគឺគេឲ្យខ្ញុំមកសុំលៀបសុំជ័យពីព្រះម៉ែធរណីម្ដងកាត់ឆុងថ្ងៃនេះហាគឺអស់សយពីក្នុងខ្លួនហូរតាមទឹកភ្លៀងអស់លីងហ្មងនេះពេលដែលសែនរួចរាល់អស់ហើយគឺគេឲ្យខ្ញុំញ៉ាំសំណែនធ្វើម៉េចឲ្យបានគ្រប់មុខឈរញ៉ាំកដាភ្លៀងហ្មងណាព្រោះនៅនឹងលើភ្នំវាលវឹងដីគេធំមែនតែនហ្មងណា400ហិកតាជាងអត់ដែលត្រូវទឹកភ្លៀងទេតពេលបានត្រូវមានអារម្មណ៍ថាស្រស់ស្រាយអស់ទុកកង្វល់មូលហេតុដែលខ្ញុំនិយាយថាកាត់ឆុងថ្ងៃហ្នឹងបានផលពិតពិតណាដោយសារតចេះក្តៅដុតខ្លាញ់របស់ខ្ញុំមកវាបានចូលស្តុកហើយហូយចាំឲ្យវ៉ាន់លក់ដូរចាំម៉ែមកពីផ្សារតែឃើញមកចៃហាដឹងតាលុយសុតព្រោះបានបែងចែកទៅតំណាងធំធំមកមេម្នាក់កក់សិតត100កេះអីវិញខ្ញុំតែសារអ្នកប្រើគាត់លៀបចុះមែនតើលក់អត់តនឹងងាកដាច់ស្តុកងាកដាច់ស្តុកអូយខ្ញុំឲ្យមេដាច់10ហ្មង។